OK ឥឡូវនេះយើងចូលទៅដល់សាច់រឿងលោកបងម៉ុងវិញ គឺ សាច់រឿងប្រវត្តិពិតហ្មង រឿងប៉ាត់ទៀតហើយ បាទ យោឆ្ងាញ់ស្ដាប់ហើយរឿងគេមិនសូវជក់ទេណា OK អឺកាលហ្នឹងខ្ញុំទៅមិនមែនជារឿងកូនសិស្សទេប៉ុន្តែគឺជារឿងដែលខ្ញុំទៅលេងតូបលក់ខោអាវរបស់មិត្តភ័ក្តិរបស់ខ្ញុំហើយខ្ញុំអង្គុយលេងនៅតូបហ្នឹងដែលទល់ទល់មុខតូបគាត់ហ្នឹងក៏ជាតូបលក់ខោអាវដែរគេហៅប្លុកលក់ខោអាវហើយតូបហ្នឹងយើងដឹងហើយតូបតាមផ្សារគឺជាប្រភេទទ្វារដែលទាញរូបទាញហត់ឯង បាទ ហ្នឹងហើយ ទីមួយ អញ្ចឹងពេលដែលគាត់បិទអីគាត់ចាប់ដើមទាញនឹងគ្រប់គ្រប់គ្នាតូបហ្នឹងខ្ញុំទៅអង្គុយលេងដំបូងខ្ញុំអត់ចាប់អារម្មណ៍អីទេប៉ុន្តែខ្ញុំចេះតែចាប់អារម្មណ៍ថាហេតុអីក៏មានមនុស្សប្រុសម្នាក់គាត់អង្គុយនៅក្រោយកន្លែងដាក់ខោកាបយមានន័យគេដាក់ខោកាបយតាំងលក់អញ្ចឹងអញ្ចឹងបើងើបមកគាត់ឃើញក្បាលតែប៉ុណ្នេះមានថាខោកាបយគេដាក់ថ្នាក់មកក៏ពេលដែលគាត់អោនអត់ឃើញទេអោនចុចទូរស័ព្ទអត់ឃើញទេតែងើបបន្តិចឃើញដូចឃើញភ្ញៀវខោកាបយគួរបាំងមុខអស់ហើយប៉ុន្តែខ្ញុំឃើញម្នាក់ហ្នឹងគាត់មើលខ្ញុំតាមប្លុកខោកាបយមានន័យខោកាបយនៅពេលដែលគេរៀបជាជុំវាសល់ប្លុក ហ្នឹងហើយសពឡាទូចប៉ុណ្ណេះ គាត់លួចមើលខ្ញុំតាមប្លុកខោកាបយខ្ញុំមើលគាត់ខ្ញុំក៏អត់ហ៊ានមើលយូរដែរដឹងហើយអ្នកសារយើងមិនហ៊ានមើលគេយូរឆ្លោះគ្នាឡើងលក់កាច់កុងគ្នាផងឆ្លោះគ្នាឡើងអញ្ចឹងខ្ញុំក៏កលេចមើលឃើញកលេចមើលឃើញកលេចមកគឺនៅនឹងរហូតទាំងខ្ញុំសរសើរថាហេតុអីក៏នៅនឹងបានជាប់យូរម៉េះ បាទ ខ្ញុំក៏អត់មាត់ដែរបើឲ្យដឹងថាមានរឿងអីកើតឡើងនៅពេលហ្នឹងពេលម៉ោងហ្នឹងគឺដូចស្ងាត់អ្នកដើរសារអ៊ំម្នាក់គាត់ជាគ្រូទាយបៀនៅក្នុងផ្សារហ្នឹងគាត់ដើរមកដល់គាត់ដើរមកដល់តូបហ្នឹងគាត់និយាយយើងក៏លឺតូបឯងលក់ដាច់ហើយមានប្រើមន្តអាគមអីអត់ណា អឺ និយាយឃើញតូបឯងមានមនុស្សប្រុសមៀតខ្មៅដើរចេញចូលតូបឯងរហូតអត់ល្អទេណានិយាយគាត់តែប្រាប់គាត់នឹងថាទេគាត់និយាយលឺៗចុះខ្មាស់គេ យល់កុំឲ្យគេដឹងហង អ្នកជុំវិញតូបគេមើលគ្រប់គ្នា បាទ ខ្មាស់គេទេនិយាយអីប្រេះផ្ដាស់អញ្ចឹងយាយខ្ញុំគ្មានទៅប្រើណាទេខ្ញុំលក់តាមសមាជីវរបស់ខ្ញុំទេកុំមកនិយាយអញ្ចឹងស្គាល់យូរមកធ្វើដើមមកនិយាយអញ្ចឹងមើលអ្នកអត់ស្គាល់គ្នានិយាយហ្នឹងក៏គាត់ថាគាត់អត់និយាយអីទេគាត់អត់មានតបមួយម្នាក់ហ្នឹងតែគាត់និយាយជាមួយពួកខ្ញុំនិយាយជាសាធារណៈមើលមើលតូបខ្លួនឯងឲ្យបានល្អអ្នកនៅជុំវិញខ្លួនហ្នឹងអ្នកនៅជុំវិញតូបហ្នឹងគាត់ក៏ដើរទៅបាត់អូយាយនោះបាញ់កដុតកណ្ដាស់កសែតដុតអីដេញចេញអស់ហើយរហូតតតែខ្ញុំក៏លេចទៅប្លុកខោកបយក៏នៅតែឃើញម្នាក់ហ្នឹងដដែល តមកខ្ញុំដាច់ចិត្តបងកុំខឹងខ្ញុំណាមានមែនតែខ្ញុំនិយាយតិចតិចគាត់ក៏ប្រាប់អូនឯងមើលឃើញដែរជួយមីងផង តែប្រើជាពាក្យជួយវិញ តែវិញគេស្គាល់ខ្ញុំហើយជួយមីងផងខ្ញុំក៏ថាទៅយកគេពីណាមកទៅតែគាត់អត់ដឹងទេហើយខ្ញុំសួរគាត់ថាប្រកាសខ្លួនឯងអត់កុំឲ្យភ័យខ្លាចនឹងពាក្យដែលខ្ញុំនិយាយហើយភ័យកតោបខ្លួនឯងមកធ្វើជាថាមានដូចខ្ញុំនិយាយគាត់ថាមានគាត់ថាឃើញកូនតូបគាត់អត់មានអ្នកនៅជាមួយទេកូនចៅគឺអត់មានទេគាត់មានតូបពីរគួរតែមានអ្នកនៅជួយលក់មួយតែគាត់អត់មានអ្នកនៅជួយលក់ទេវាកាន់តែធ្វើឲ្យខ្ញុំដឹងថាអ្នកណាសម្លឹងមកខ្ញុំទាំងមិនមែនអត់តូបគាត់អត់មានអ្នកណានៅទេគាត់ថានៅពេលដែលគាត់បើកតូបគាត់អត់ដែលមកបើកតូបមុនទេគឺគាត់ឲ្យកូនចៅគាត់មកបើកការដែលគាត់មានកូនចៅមិនអោនចាក់សោប្រឹងអោនចាក់សោមែនទេតិចមិននៅចិត្តក៏ដែរ បាទ ឮគេនិយាយខាងក្នុងហ្នឹងយកខោណាយកចង្កេះនេះបានណាអូយពាក់មិនស្អាតទេខោហ្នឹងហ្នឹងឯងយកទៅឮពីក្នុងតូបហ្នឹងកូនចៅហ្នឹងប្រាប់ប្រាប់អត់មាត់ទេអត់អត់អត់មានអ្នកណាប្រាប់ប្រាប់មេមេថាខូចហើយមានបញ្ហាឯងគិតច្រើនឯងមើលខ្មោចច្រើនរហូតតម្នាក់ហ្នឹងគាត់នៅអត់កើតគាត់ក៏ឈប់អ្នកថ្មីណាមកក៏ឮសំឡេងហ្នឹងដែររហូតតតែខ្លួនគាត់ខ្លួនឯងនៅពេលដែលគាត់ខ្លួនមួយណាបានគាត់មកចាក់សោនឹងម្ដងទៀតគាត់ឮសេងនិយាយគ្នាខ្ញុំមកបានណាមកពីម្ចាស់តូបហ្នឹងគេយកខ្ញុំមកត្រឹមជានាងសាកុំចង់ដេញខ្ញុំអីគោះផាំងពីក្នុងមកគាត់នឹងអុកគូតមកក្រោយឡើងអ្នកសាតូបបកមើលភ័ក្រខ្ញុំហ្នឹងទៅជួយរត់ទុកគាត់ដែរគេសួរថាបែងថៃថៃថៃបែងថៃអត់ទេអត់ទេខ្ញុំឮគេគោះពីក្នុងមកនេះខ្ញុំបែងទៅមិនដឹងទេពួកខ្ញុំផ្ទៀងស្ដាប់សឹងតែគ្រប់តូបហើយគឺឮគេនិយាយសឹងតែរាល់ថ្ងៃបែងឃើញតូបផ្សេងៗរត់អត់គេនៅអត់កើតគាត់ក៏ប្រាប់ខ្ញុំខ្ញុំថាបែងយកពីណាមកគាត់ថាខ្ញុំអត់ដឹងទេខ្ញុំដឹងតែខ្ញុំធ្លាប់គិតថាចង់ធ្វើពិធីលើផ្លូវអាគមដើម្បីឲ្យលក់ដាច់អញ្ចឹងគាត់ក៏អូស YouTube ក៏ស្ដាប់ឃើញគេចែករំលែកពីវិធីធ្វើឲ្យមានស្នេហ៍លក់ដាច់ គាត់ក៏ទៅធ្វើតាគាត់អត់តប្រាប់ខ្ញុំទៀតខ្ញុំ spoil អានឹងមួយចោលសិនមានពេលមួយហ្នឹងគាត់ចាប់ដើមសង្ស័យថាតូបគាត់មានមនុស្សផងដោយសារតែពេលដែលភ្ញៀវទិញអីវ៉ាន់នៅតាមផ្សារហ្នឹងគឺអត់មានកន្ទប់ fitting ស្រួលទេទាញកណាត់តពុតពុយកចូលលោក្នុងហ្នឹងភ្ញៀវចូលភ្ញៀវស្អីអេអារោគចិត្តឈួតឯងលួចមើលអញចឹងហើយអ្នកនោះគាត់បើកវាំងននមកតែអត់មានណាតែគាត់ថាឃើញមនុស្សផុសអឺតែឃើញតែធំថ្ងាសនេះទេមើលនៅក្នុងកញ្ចក់គាត់ស្ដែងយ៉ាងដោយអាហ្នឹងមួយណាមួយទៀតនៅពេលដែលមានភ្ញៀវដែលដើរសារទិញកៅអៅគាត់មានភ្ញៀវហ្នឹងគាត់ទិញហើយគាត់និយាយថាចេះអូទោះអាវស្អាតមិនក៏មិនទិញដែរបុគ្គលិកឯងមកអាក្រក់អាក្រក់ចង់ងាប់ហើយយកមនុស្សប្រុសមកលក់ទៀតនេះគាត់ចេញទៅបាត់ហើយគាត់អត់ចាប់អារម្មណ៍ទេតោះតែខ្ញុំចូលដល់ក្នុងតូបគាត់ខ្ញុំថាបងឯងធ្វើអីខ្លះមកយកគេមកបងឯងយកគេមកវាធំណាស់មានស្គាល់ប្រភពថាគេជានរណាអត់គាត់ថាគាត់អត់ស្គាល់គាត់ទៅយករូបនោះមកឲ្យខ្ញុំមើលគឺរូបកមួនដែលគាត់ធ្វើតាមគេណែនាំទៀនកមួនពីដើមគាត់ពុតមកអាមួយដើមក្នុងគាត់ធ្វើចេញជាជើងអាមួយដើមព័ទ្ធពីក្រៅគាត់ព័ទ្ធចេញជាដៃយោខាងលើក្បាលរូបនៃកមួនយកបោះខ្មៅមករំដៃសងខាងមួយចំហៀងពណ៌ក្រហមមួយចំហៀងពណ៌សខ្លួននេះដែលចងមកអាចបញ្យួរចេះបានពណ៌បៃតងអូយល់ហើយអូខ្ញុំមិនដឹងថានឹងជាអីទេតែគាត់ថាគាត់ស្ដាប់គេហើយគាត់ទៅរក YouTube នោះវិញគាត់លែងឃើញដែរគាត់គេឲ្យគាត់មុនថ្ងៃពេញបោមុនចូលភាសាយករូបនឹងទៅចងនៅដើមឈើធំណាមួយទប់មួយយប់ស្អែកចាំខ្ញុំមកវិញហើយដឹងមានអីទៀតទេនឹងខ្ញុំគាត់ក៏យកមកការលក់ដូរគាត់គឺដាច់មែនទេដាច់សឹងតែរលីកដាក់គ្មានរហូតដល់តូបជុំវិញគឺអង្គុយគាត់លក់ដាច់តែឯងគាត់ប្រាប់ខ្ញុំនៅពេលយប់នៅពេលដែលគាត់បិទតូបម្ដងណាក៏គាត់បិទក្រោយគេដែរមិនដែលមានតូបណាបិទមុនគាត់ឡើយបិទក្រោយគាត់ឡើយដោយសារអីគេអត់អាចនៅក្រោយអ៊ីនឹងបានទេគេត្រូវតែទៅមុនអ៊ីនឹងទៅហើយអត់មានអ្នកណាហ៊ានយកកូនក្មេងមកក្បែរតូបនឹងទេយល់ហើយនឹងយល់តតែខ្ញុំបានទៅចែកអញ្ចឹងជាមួយគាត់ខ្ញុំក៏បានប្រាប់គាត់ថាបងគួរតែរកអ្នកដែលគាត់ចេះមុនវិជ្ជាហ្នឹងដើម្បីមកជួយយករូបនឹងចេញពីតូបហ្នឹងទៅដើម្បីកុំឲ្យរូបហ្នឹងមានឥទ្ធិពលនៅតូបបងឯងទៀតកាន់តែមានឥទ្ធិពលលក់ដាច់បងឯងកាន់តែលក់ដាច់បងឯងកាន់តែជំពាក់គេគឺជំពាក់ម្នាក់នឹងឯងដូចបងឯងចិញ្ចឹមពោះត្រៀមលេបបងឯងចឹងគាត់អត់ដឹងថាយកទៅណាគាត់ក៏ភ័យស្មានស្លាវគាត់ក៏យករូបហ្នឹងដាក់ក្នុងកាបូបចេញឲ្យលឿនមុនយកទៅចោលនៅទន្លេតែគាត់បិទតូបម៉ោង2ម៉ោង3មុនចោលទន្លេគាត់ដាក់ក្នុងកាបូបគាត់ភឹបជិះឡានជិះបើជិះម៉ូតូតាមផ្លូវហ្នឹងគាត់មិនដឹងថាគាត់មានអីមកកាក់គាត់ទេដែលឲ្យគាត់ភ្លេចអព្រឹត្តិការណ៍ថាគាត់ត្រូវយកទៅទន្លេហ្នឹងគាត់យកទៅដាក់ជិះចូលទៅផ្ទះធម្មតាចូលដល់ក្នុងផ្ទះអប់គាត់ចាប់ដល់ហាអញមិនមកដល់ផ្ទះចឹងត្រូវទៅទន្លេតាគាត់ដករូបហ្នឹងមកមើលនៅក្នុងផ្ទះគាត់ចាប់ដាក់ក្នុងកាបូបអត់ប្រាប់ប្តីគាត់ទេណាគាត់ដាក់កាបូបនៅអាតុញ៉ាំបាយហើយគាត់ចាប់ដើមទៅធ្វើម្ហូបអីធម្មតាមកសម្អាតខ្លួនមួយទឹកអីចឹងធម្មតាគាត់ថាល្ងាចហ្នឹងប្រងនឹងចេញទៅយកមុនប្តីគាត់មកតែប្តីគាត់មកមុនដែរចៃដន្យអញ្ចឹងគាត់អត់មានលទ្ធអត់មានហេតុផលណាដែលប្រាប់ប្តីគាត់ថាយករូបហ្នឹងទៅទេព្រោះប្តីគាត់អត់ដឹងថាគាត់មានរូបហ្នឹងតាំងពីណាមកទេតាមបើដឹងវាគឺជារឿងមួយថ្មីថ្មីហើយគាត់នឹងអាចជួបគ្នាគាត់ភ័យគាត់ក៏យកកាបូបហ្នឹងមកដាក់នៅក្បែរឡាបូធ្វើលាងបន្លែមានថាប្តីឆៃកាបូបឃើញអញ្ចឹងគេលេងទៅឃើញអញ្ចឹងណាព្រោះនៅលើគោកាបូបធំធំអ្នកសាក់កាបូបធំធំគាត់កំពុងតែហាន់បន្លែហាន់ហាន់ហាន់គាត់ឃើញកាបូបរបស់គាត់ហ្នឹងអង្គើអន្តែគាត់អត់ភ័យទេអង្គើអត់រូបរាងភ័យទេភ័យត្រង់ថាប្តីគាត់និយាយថាចេះអូនឯងនាំមិត្តភក្តិមកមែនហើយមានទិញតកកមកអត់ហ្នឹងគាត់មកទទួលភ្ញៀវបណ្ដោយហ្នឹងហើយគាត់ក៏ភ្ញាក់ព្រឺតក៏លេចទៅប្តីរត់ទៅនិយាយមួយបងបងហ្នឹងណាអូមានណាបងមានភ្ញៀវណាអើបងនិយាយលេងអូនបងនិយាយលេងបងញ៉ោះអូនឯងលេងនៅអូនឯងមកដល់ផ្ទះពេលគាត់បែរទៅឡាបូលាងបន្លែវិញរូបហ្នឹងបានធ្លាក់មកដល់ដីដាច់ដៃមួយចំហៀងរបូតជើងមួយចំហៀងគាត់ក៏បញ្ញាប្រមូលរូបហ្នឹងដាក់ក្នុងកាបូបគាត់ឡើងទៅលើគាត់អត់បានរត់ទេណាគ្រាន់តែគាត់រៀបយកកាបូបហ្នឹងរៀបដើរឡើងទៅគឺគាត់ឃើញមនុស្សម្នាក់ឈរក្រោយប្តីគាត់ហោះបុកធ្លុះប្តីគាត់រត់ឡើងចដើគាត់ក៏បោះកាបូបហ្នឹងភ្ញាក់វឹបមនុស្សហ្នឹងនឹងធ្លាក់អីធ្លាក់របស់មួយដុំចេញពីក្រោមពីជើងគាត់មកជើងពីប្រឡោះជើងគាត់ហ្នឹង ហ្នឹងពីរូបមនុស្សដែលគាត់ឃើញស្រមោលហ្នឹង អូយល់ ដែលរត់បុកប្តីគាត់រត់ឡើងចរាណាគាត់មកដល់និយាយថាគាត់ដើរប្រសពមកចរាដល់ហ្នឹងប្តីគាត់មកឃើញរត់ចឹងហើយគាត់ដួលទៅនេះហើយគាត់ឃើញមនុស្សហ្នឹងឡើងទៅហើយធ្លាក់របស់មួយដុំមកគាត់មើលឃើញច្បាស់ណាស់ក្បាលសត្វសារិកាហើយប្តីគាត់ថាអូនឯងយកអីមកបងក៏ឃើញដែរអូនឯងទៅយកគេមកទៅអីសង្សារចាស់អូនឯងមែនគាត់និយាយចឹងសង្សារចាស់អូនឯងមែនគាត់ថាមានទេប្តីនឹងចាប់ដើមប្រែទៅជាមនុស្សផ្សេងកាន់តាំងតោមកគម្រាមមកមកគម្រាមមកដល់អ្នកណាអ្នកណាក្បត់អញក្បត់អញអត់ទេអត់មានទេអត់មានញ័រទៅថិតរហូតដល់ប្តីនឹងនិយាយថាអញឡើងណាមើលអញអញឡើងណាមើលអញទៅជួបម៉ែបានញ័រទៅថត់អស់ទៅថត់ឡើងទៅជួបម៉ែឡើងដល់លើឡើងគាត់ថាអូនឯងនាំណាគេមកយល់អូនឯងនាំណាគេមកនាំណាគេចូលផ្ទះជីកលើកបងតាំងពីបងមកដល់ផ្ទះអូនឯងកុំភ្លេចថាបងអាចមើលឃើញក៏ដាច់ចិត្តហើយទៅនៅផ្ទះម្ដាយហើយមុនលោកមកសូត្រមុនយកនឹងទៅធ្វើកិច្ចបែរនឹងទេបាទប្តីគាត់ត្រូវគេធ្វើបានអត់នៅពេលដែលគាត់យករូបនឹងទៅព្យួរនៅដើមឈើមានមួយ step មួយដំណាក់កាលទៀតគេប្រាប់ថាយកសម្បកឈើដែលយើងចងហ្នឹងប៉ុណ្ណេះប៉ុន្តិចដាក់ក្នុងសាឡដើមចែកគ្នាហូបបានមានប្រសិទ្ធភាពលក់ក៏ដាច់ប្តីក៏ស្រឡាញ់អញ្ចឹងបានប្តីគាត់គឺឃើញថាប្រច័នទៅជាថាគាត់មានសង្សារចាស់អីអីចឹងទៅយូត្រឡប់មកវិញប្តីគាត់ថាមិញហ្នឹងបងធ្វើអីខ្លះមិនបងកាន់តាំងតោមកលើឡានបងដឹងតែមួយយ៉ាងឯងថាបងអស់ដៃខ្លួនឯងឡើងមកបងមានកាន់តាំងតោឯងប្រពន្ធគាត់ថាបាយហកអាកខ្ញុំបងបានគាត់ទៅប្រាប់ម្ដាយទៅអីទៅផ្ទះហ្នឹងគឺធ្វើចាក់សោទុកតូបនៅសាក៏ត្រូវបានចាក់សោអត់លក់ប្រហែលថ្ងៃចឹងទៅមុនលោកមុនអីមកវិញអានេះគឺក្រោយហេតុការណ៍ដែលខ្ញុំនិយាយនេះគឺវាបដំប្រសងលើគ្នាប្រហែលថ្ងៃឯក្រោយពីខ្ញុំបានជួបគាត់ហើយប្រាប់គាត់ឲ្យទៅរកលោកចេះខ្លួនឯងយោយោចាប់មែនចាប់ហើយអូសាហាវណាស់តើអាមនុស្សអាចបានតែប្តីរបស់គាត់នៅក្នុងដែនសីមារបស់គេនៅមានក្រោមអំណាចរបស់គេអញ្ចឹងគាត់បានធ្វើរឿងច្រើនដែលគាត់មិនបានដឹងតែជាការបញ្ជារបស់គេគ្រាន់តែចេញផុតដែនសីមារបស់គេដោយអាលក្ខណៈអារម្មណ៍ដឹងមួយផ្លែតមួយផ្លែតហ្នឹងទាញឲ្យប្រពន្ធចេញទៅផុតដែនសីមារបស់គេទើបមិនដឹងខ្លួនឯងចំមាននឹងអីកើតឡើងចេះសាហាវមែនតើគាត់ថាប្តីគាត់មានអ្នកជំនឿគាត់ថាមានប្រសង់មួយអង្គគាត់និយាយថាញោមប្រុសនឹងមាននឹងជួបមនុស្សថ្មីម្នាក់ដែលអាចគ្រប់គ្រងញោមបាននៅចុងខែហើយនេះគឺនៅចុងខែហ្នឹងមែនគាត់អត់គិតរឿងហ្នឹងទេគាត់គិតទៅលើកន្លែងការងារខ្លាចគេមានមេថ្មីមកមេអីមកអញ្ចឹងអានេះសារអប់រំគុំលពឹសដៃទៅមូលកមួនអីតាមចិត្តខ្លួនឯង